យោសួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទហាស្មីថ្ងៃហ្នឹងអេមីនឹងបន្តសាច់រឿង The Academy Jenny Swordsman ជារបស់យើងច្រឡំបោជាបន្តទៀតហើយយ៉ាក៏មាននិយាយច្រើនទេហើយបាត់មានរៀងយូរហ្នឹងគឺដោយសារតែអាមួយថ្ងៃមុនហ្នឹងទូរស័ព្ទ admin ហ្នឹងគឺវា error ចឹងទៅគឺវាបាត់ស្លេងអស់ទៅធ្វើខ្ញុំគឺខ្ជិលខ្លាំងមែនទែនហើយឥឡូវគឺយើងចាប់ដើមធ្វើវិញហើយដោយសារតែគឺខ្ញុំក៏បានធ្វើវាគឺស្ដារឡើងវិញអស់ហើយគឺវាឡើងអីហើយហើយណាមួយអាប្រហែលថ្ងៃហ្នឹងគឺខ្ញុំរៀងខាស់កទេអញ្ចឹងខ្ជិលហ្មងទៅហើយឥឡូវក៏មកស្ដាប់ប៉ែពេកចូលតែរឿងយើងតែម្ដងទៅអាវុធវាជា item មួយសម្រាប់អ្នកប្រើប្រាស់ក្នុងការប្រយុទ្ធជាមួយសត្រូវអាវុធទាំងអស់នោះគឺប្រើមិនបានជារៀងរហូតនោះទេគឺវាអាចបែកបាក់ដោយសារបញ្ហាណាមួយផងដែរហើយពេលនោះណាវីរ៉ូនេះក៏បាននិយាយប្រាប់ទៅកាន់រ៉ូណាបន្ថែមទៀតថាប្រសិនបើអ្នកអាចប្រើប្រាស់នៅម៉ាណាហើយរួមផ្សំនៃម៉ាណាមួយនោះជាមួយអាវុធផ្ទាល់ខ្លួនរបស់អ្នកវាក៏អាចបង្រឹងនៃការវាយប្រហារនៃអាវុធរបស់អ្នកផងដែរនៅពេលដែលរ៉ូណាន់គាត់បានលើថាការប្រើប្រាស់នៃម៉ាណាបែបនេះក៏បានធ្វើគាត់ប្រចាប់អារម្មណ៍ខ្លាំងមែនទែនក៏ព្រោះថាឥឡូវហ្នឹងកុំចេះប្រើប្រាស់នៃម៉ាណាទេហើយសូម្បីតែជីវិតមុនរបស់គាត់ហ្នឹងក៏កុំចេះប្រើប្រាស់នៃម៉ាណាផងដែរបន្ទាប់ពីគាត់បានលើថាការប្រើប្រាស់នៃម៉ាណាបែបនេះក៏បានធ្វើគាត់ចាប់អារម្មណ៍ខ្លាំងមែនទែនហើយពេលនោះក៏ជាសំណាងល្អទៀតណាវីរ៉ូនេះក៏បានអនុញ្ញាតឲ្យរ៉ូណាន់នឹងចូលរៀននៅក្នុងថ្នាក់រៀនរបស់នាងផងដែរបន្ទាប់ពីណាវីរ៉ូនេះក៏បាននិយាយប្រាប់កាន់រ៉ូណាន់រួចហើយណាវីរ៉ូនេះក៏បានដើរចាកចេញពីទីនេះបន្ទាប់ពីណាវីរ៉ូគ្នាបានចាកចេញទៅបាត់ពេលនោះរ៉ូណាន់ក៏បានសម្លឹងមើលទៅអណ្ដាតរកញ្ចាស់របស់គាត់ដល់រ៉ូណាន់ក៏ចង់យកដាវរបស់គាត់ទៅធ្វើនឹងឯងដោយសារដាវរបស់គាត់ហ្នឹងឥឡូវគឺខូចបាត់ទៅហើយចូលមកដល់ថ្ងៃថ្មីរ៉ូណាន់អាសែននិងអារីយ៉ាពួកគាត់ក៏បាននាំគ្នាមកកាន់កន្លែងផលិតអាវុធហើយបន្ទាប់ពីពួកគាត់ក៏បានចូលមកក្នុងគាត់ក៏បានឃើញថានៅកន្លែងហ្នឹងគឺទលាឆែតែម្ដងគឺគ្មានណាក៏ធ្វើនៅក្នុងនោះទេហើយពេលនោះក៏មានចោមួយក៏បានដើរចេញពីទីនេះហើយក៏បានសួរទៅកាន់អ្នកទាំងបីថាតើពួកឯងគឺជាអាណាគេកុំតែរ៉ូណានក៏មិនចង់ទៅប៉ែជាមួយអាចកនឹងយូរទេរ៉ូណានក៏បានដកនៅវត្ថុមួយបង្ហាញកាន់អាចកនឹងតែម្ដងហើយរបស់ហ្នឹងគ្មានណាឆ្ងាយក្រៅពីបងអូនសពពណ៌ខៀវនោះទេអស់ច្រឡំសពពណ៌ស្វាយហើយពេលនោះអាចកមួយហ្នឹងវាក៏បានសម្លឹងមើលទៅកាន់អ្នកទាំងបីផងដែរហើយពេលនោះយើងក៏បានឃើញថាអាសែនិងអារយ៉ាពួកគាត់សិតតែមានចំហាយនៅមេណាផ្ទាល់ខ្លួនក៏ប៉ុន្តែសម្រាប់រ៉ូណានវិញគឺទៅទេចេះតែម្ដងគ្មានចំហាយម៉ាណាអីសំបីតែបន្តិចតែម្ដងនៅពេលអាចកមួយនឹងឃើញថារ៉ូណានហ្នឹងដូចឆ្កាក់ខ្លាំងពេកអាមួយហ្នឹងគឺវាមិនចង់ជួយទៅកាន់រ៉ូណាននោះទេក៏តែវាក៏បានផ្ដល់ជំរឿមួយទៅកាន់រ៉ូណានផងដែរបើសិនចង់វាជួយទៅកាន់រ៉ូណានហ្នឹងគឺវាចង់ស៊ីទៅកាន់អូនអាសែនឹងឯងហើយនៅពេលនោះអាចកមួយហ្នឹងគឺវាចង់ស៊ីក្បាលរបស់អូនអាសែហើយក៏តែរ៉ូណានក៏មិនឈរមើលនោះទេរ៉ូណានក៏បានបើកការវាបហាទៅកាន់អាចកមួយហ្នឹងតែម្ដងបន្ទាប់ពីអាចកមួយហ្នឹងគឺវាបានត្រូវការវាបហារបស់រ៉ូណានហើយក៏បានធ្វើវាគ្រារិញឆាយផងដែរហើយពេលនោះលើខ្លួនរបស់វាក៏បានលេចឡើងនៅអាក្រោះមួយផងដែរហើយនៅពេលនោះរ៉ូណានក៏ច្រាំគម្រាមទៅកាន់អាចកនៅនឹងវិញតែម្ដងនៅគេឃើញចឹងក៏បានធ្វើអាចកហ្នឹងគឺវាភ័យខ្លាំងមែនតើហើយពេលនោះអាចកមួយហ្នឹងគឺវាប្រាប់លោកចរិតលឿនខ្លាំងមែនតើហើយវាបាននិយាយទៅកាន់អូនអាសែថាអើយឯភ័យអីគេអាម៉ាត់ភ័យអញមិនស៊ីមនុស្សទេវើយនៅពេលអាសែឃើញថាចរិតអូនហ្នឹងដូចបែកឆ្នាំខ្លាំងពេកក៏បានធ្វើហ្នឹងបែកងាផងដែរហើយពេលនោះអាចកមួយហ្នឹងវាក៏បានណែនាំខ្លួនរបស់វាឲ្យអ្នកទាំង3បានដឹងដែលវាមានឈ្មោះថាឌីឌីហានបន្ទាប់ពីនោះឌីហានក៏បាននាំអ្នកទាំង3ហ្នឹងទៅកាន់ចដាយន្តដើម្បីនាំពួកគាត់ទៅកាន់កន្លែងផលិតអាវុធដែលនៅខាងក្រោមដីបន្ទាប់ពីពួកគាត់ក៏បានចូលមកដល់ខាងក្រោមហើយក៏បានធ្វើពួកគាត់ពិតជាផ្អើលខ្លាំងតែក៏ពួកតែកន្លែងប្រវល់មួយនេះគឺពិតជាធំខ្លាំងមែនតើបន្ទាប់ពីនោះឌីហានក៏បាននាំពួកគាត់មកកាន់កន្លែងមួយបន្ទាប់ពីមកដល់ហើយអាអូននឹងគឺចេះបើកទ្វារធម្មតាទេអាអូននឹងវាក៏បានទាត់ទម្លុះទ្វារចូលទៅខាងក្នុងតែម្ដងបន្ទាប់ពីចូលមកដល់ខាងក្នុងយើងក៏បានឃើញថានៅទីនេះគឺសម្បូរទៅដោយអាវុធតែម្ដងហើយពេលនោះយើងក៏បានឃើញបុរសម្នាក់ដែលបុរសម្នាក់ហ្នឹងក៏មានឈ្មោះថាដូរ៉នដែលក៏ជាប្រជាដែលផលិតអាវុធនៅទីនេះហើយពេលនោះប្រជាដូរ៉នក៏បានសួរទៅកាន់ឌីហានថាតែមិននឹងធ្វើស្អីហើយពេលនោះឌីហានក៏បានឆ្អល់ទៅកាន់រ៉ូណានហើយក៏បានប្រាប់ផងដែរថាអូនរ៉ូណានហ្នឹងគឺជាអ្នកប្រើ sword skill ដោយគាត់មកទីនេះដោយសារតែគាត់ចង់ជួសជុលនៅអាវុធរបស់គាត់បន្ទាប់ប្រជាដូរ៉នគឺបានលើអញ្ចឹងហើយប្រជាដូរ៉នក៏បានប្រាប់ទៅកាន់រ៉ូណានថាឲ្យយកដាវរបស់គាត់ហ្នឹងឲ្យគាត់មើលបន្តិចបន្ទាប់ពីរ៉ូណានក៏បានផ្ដល់ដាវរបស់គាត់ឲ្យទៅកាន់ប្រជាដូរ៉នហើយពេលនោះប្រជាដូរ៉នក៏វាយបំបែកដាវនឹងចោលតែម្ដងបន្ទាប់ពីរ៉ូណានក៏បានឃើញចឹងហើយក៏បានធ្វើគាត់បច្កាំងខ្លាំងមែនទែនហើយពេលនោះរ៉ូណានក៏បាននិយាយថាឆយឲ្យជួសជុលដាវសមឲ្យទៅវាយដាវគាត់ចោលអញ្ចឹងក៏តែប្រជាដូរ៉នចង់និយាយទៅជាមួយរ៉ូណានទេប្រជាដូរ៉នក៏បានប្រាប់ទៅកាន់រ៉ូណានថាឲ្យទៅមើលដាវនៅនោះទៅយ៉ាងណាក៏ដាវទាំងអស់នោះក៏វាល្អជាងដាវរបស់គាត់ដល់ផលសប្តាហ៍ថ្ងៃផងដែរមួយស្ទូក្រោយមករ៉ូណានក៏បានជ្រើសរើសនៅដាវមួយដែលគាត់គិតថាគឺវាស័ក្តិសមជាមួយនឹងគាត់ហើយពេលនោះរ៉ូណានក៏បានសុំទៅកាន់ប្រជាដូរ៉នថាតើគាត់អាចតេស្ត skill របស់គាត់បានអត់ហើយពេលនោះប្រជាដូរ៉នក៏បាននិយាយថាអូខេប្រូធ្វើអីធ្វើទៅហើយពេលនោះរ៉ូណានក៏បានចាប់ផ្ដើមប្រើនៅ skill របស់គាត់តែម្ដងដល់ការប្រើ skill របស់គាត់នឹងក៏បានធ្វើនៅនឹងគឺមានការផ្ទុះយ៉ាងខ្លាំងតែម្ដងបន្ទាប់ពួកគាត់ទាំងពីរក៏បានឃើញចឹងក៏បានធ្វើពួកគាត់នឹងក៏បើកភ្នែកសពេទ្យតែម្ដងដែលការវិភាគរបស់រ៉ូណានម៉ូណូក៏បានធ្វើមានការប្រេះដីយ៉ាងធំផងដែរអូមិនប្រេះដីទេគឺឆូតមកជួរតែម្ដងបន្ទាប់ពីរ៉ូណានក៏បានប្រើប្រាស់នៅ sword skill របស់គាត់រួចពេលនោះដាវរបស់រ៉ូណាននឹងចាប់ផ្ដើមប្រេះតែម្ដងហើយពេលនោះប្រជាដូរ៉នក៏បាននិយាយទៅកាន់រ៉ូណានថាដើមមួយនេះគឺវាកថាខ្លាំងពេកគឺវាអាចទប់ទល់នឹងអំណាចរបស់អ្នកបាននោះទេ ប្រសិនបើចង់ផលិតនៅអាវុធដែលស័ក្តិសមជាមួយអ្នកនោះពួកយើងត្រូវតែមានលោហៈធាតុដើមថ្នាក់ខ្ពស់បន្ទាប់ពីរ៉ូណានក៏បានលើកថាលោហៈធាតុដើមថ្នាក់ខ្ពស់បែបនេះ រ៉ូណានក៏បានដកនៅវត្ថុមួយបង្ហាញទៅកាន់ប្រជាដូរ៉នដែលរបបមួយនេះវាគឺជាសម្បករបស់បាសីនៃសូបិនហើយយើងក៏ដឹងហើយថាសម្បកនៃបាសីសូបិនហ្នឹងគឺវារឹងខ្លាំងមែនទែនដូច្នេះហើយវាពិតជាសមខ្លាំងណាស់ក្នុងការផលិតនៅអាវុធដ៏ល្អមួយកម្មការកន្លែងមួយនៅក្នុងរូងក្រោមដីយើងក៏បានឃើញនៅប្រុសពីរនាក់ដែលពួកគេក៏ចង់ធ្វើនៅអ្វីមួយហើយពេលនោះយើងក៏បានឃើញថានៅក្រោមដីមួយនេះគឺមានមនុស្សថ្មជាច្រើនផងដែរហើយអ្វីដែលលើពីនេះទៀតយើងក៏បានឃើញថាគឺមានមនុស្សថ្មមួយទៀតដែលស្ថិតនៅក្នុងគ្រីស្តាដែលគេបានឃុំទុកកាត់ចូលមកដល់ថ្ងៃថ្មីយើងក៏បានឃើញថារ៉ូណានហ្នឹងក៏កំពុងធ្វើដំណើរតាមផ្លូវនៅពេលដែលគាត់កំពុងធ្វើដំណើរតាមផ្លូវនោះពេលនោះរ៉ូណានក៏បានផ្ទះផ្នែកជាមួយនឹងកន្លែងមួយដែលកន្លែងមួយនេះវាគឺជាថ្នារៀនរបស់ណាវីរ៉ូនឹងឯងនៅពេលដែលរ៉ូណានក៏ស្លឹងមើលទៅកាន់ថ្នារៀនរបស់ណាវីរ៉ូនោះពេលនោះមិនដឹងថាណាវីរ៉ូគឺនាងមកតាំងពីកាលនោះទេក៏បានធ្វើរ៉ូណានហ្នឹងក៏បែកញើសខ្លាក់តែម្ដងកាលមកកាន់កន្លែងមួយយើងក៏បានឃើញនារីម្នាក់ហើយពេលនោះក៏មានបរមម្នាក់ហ្នឹងក៏មកដងនារីម្នាក់ហ្នឹងតែម្ដងដាវហ្នឹងគឺចិត្តថោកខ្លាំងតែបុកគេហៅថាឲ្យគេទៀតវើយបន្ទាប់ពីនោះណាវីរ៉ូនេះក៏បាននាំរ៉ូណានហ្នឹងទៅជួបជាមួយនឹងសត្វដទៃៗទៀតហើយពេលនោះរ៉ូណានក៏បាននិយាយរាក់ទាក់ដូចជាធម្មតាអីអញ្ចឹងទៅក៏តែពួកអូនហ្នឹងគឺចរិតល្អខ្លាំងមែនទែនគាត់រ៉ូណានក៏ចូលមកព្រាមហ្នឹងពួកហ្នឹងក៏បាននិយាយតាមរ៉ូណានតែម្ដងឃើញចឹងក៏បានហូររ៉ូណានហ្នឹងក៏រីកក្អែកក្រហាយផងដែរនៅពេលរ៉ូណានក៏ពុះតែមើលទៅកាន់ពួកអាចង្រៃទាំងអស់ហ្នឹងពេលនោះក៏មាននារីម្នាក់ក៏បានបង្ហាញខ្លួនចេញមកហើយបន្ទាប់ពីរ៉ូណានក៏បានឮសំឡេងរបស់នារីនៅអង្គភ្លាមរ៉ូណានក៏បានភ្ញាក់ផ្អើលតែម្ដងហើយម្នាក់ស្រីម្នាក់ហ្នឹងគឺអ្នកគ្នាប្រហែលជាគាត់ហើយគឺជាអាដេសាននៅក្នុងម៉ោងវឹកហាត់យើងក៏បានឃើញថាអាចារ្យដេសានរបស់យើងហ្នឹងក៏ជារវល់ខ្លាំងមែនទែនក៏ពុទ្ធសាសនៅក្នុងថ្នាក់រៀនរបស់ណាប៊ីរ៉ូហ្នឹងគឺអញ្ញាញ៉ៃខ្លាំងមែនទែនរួចហើយពេលនោះក៏មានអូនម្នាក់ហ្នឹងវាបានហេតុតែការអាចារ្យដេសានរបស់យើងបន្ទាប់ពីចាដេសាននេះបានរកមួយនឹងហើយពេលនោះមួយនឹងវាក៏បានប្រាប់ចាដេសានរបស់យើងនឹងឲ្យយល់ពេលវាបន្តិចបន្ទាប់ឲ្យមួយនឹងវាបានបែងហើយមួយនឹងវាបានយល់បែងនឹងដាក់ក្បាលអាចារ្យដេសានរបស់យើងតែម្ដងដល់អាចារ្យដេសានរបស់យើងនឹងគឺមិនហ៊ានតបតជាមួយមួយនឹងនោះទេដល់រ៉ូណានក៏ធំមើលបានរ៉ូណានក៏បានឈប់ទៅកាន់មួយនឹងតែម្ដងហើយពេលនេះរ៉ូណានក៏ប្រឆឹងខ្លាំងមែនទែនដល់ចាំយូរ៉ូណានក៏បានបើកការវិភាគកាន់អូននឹងតែម្ដងដោយការវិភាគរបស់រ៉ូណាននឹងក៏បានធ្វើអូននឹងគ្រារិឆាយផងដែរហើយពេលនោះរ៉ូណានក៏បាននិយាយកាន់អូននឹងថាបើមានជំនាញក្នុងការប្រាំពេនដូច្នេះយើងទុកពេលឯងដើម្បីផ្លាស់ប្ដូរនំពេនរបស់ឯងចោះដោយយើងបានឃើញថារពេលមួយនឹងបន្ទាប់ពីធ្វើការវិភាគរបស់រ៉ូណានហើយក៏បានដាច់ពីតែម្ដងហើយពេលនោះអាមួយនឹងវាក៏មិនអស់ចិត្តនោះទេវាក៏បានយកពេលបាក់នឹងវាបង្ហាញទៅកាន់រ៉ូណានថែមទៀតក៏តែពេលនោះក៏បានពេលវាក៏បានដាច់តែម្ដងហើយពេលនោះរ៉ូណានក៏បានវិភាគទៅកាន់អូននឹងថែមទៀតតែម្ដងបន្ទាប់ពីធ្វើការវិភាគរបស់រ៉ូណានអញ្ចឹងក៏បានរ៉ូណានគឺដេកស្អាតតែម្ដងបន្ទាប់មករ៉ូណានក៏ចង់បន្តទៅវិភាគទៅកាន់អ្នកផ្សេងៗទៀតដែលធ្វើបានទៅកាន់ចាដេសារបស់យើងក៏តែពេលនោះអាចារ្យដេសារបស់យើងហ្នឹងគ្នាបានហាមឃាត់ទៅកាន់រ៉ូណានដើមចោលរ៉ូណានក៏ខករឿងឲ្យកាន់តែច្រើននោះទេក៏តែពេលនោះរ៉ូណានក៏មិនសូវខ្វល់ទេដោយរ៉ូណានក៏ចង់តរួយវាដដែរស្របពេលនោះណាបរ៉ូនេះក៏បានមកដល់ទីនេះហើយណាបរ៉ូនេះក៏បានប្រើរ៉ូណានគឺបញ្ឈប់នៅទង្វើមួយនេះដោយនាងគឺនិយាយផងគឺបញ្ចេញនៅចំហាយនៃម៉ាណារបស់នាងផងដែរហើយពេលនោះយើងក៏បានឃើញរូបរាងនៃម៉ាណារបស់ណាបេរ៉ូដែលវាគឺជាសត្វពស់ដ៏ធំមួយហើយពេលនោះណាបេរ៉ូនាងក៏បាននិយាយទៅកាន់រ៉ូណាម្ដងទៀតថាគាត់ប្រឈមនៅទង្វើមួយនេះក៏តែរ៉ូណាក៏មិនឈប់ទេហើយរ៉ូណាថាតែនិយាយឌឺទៅកាន់ណាបេរ៉ូថែមទៀតបន្ទាប់ពីរ៉ូណាក៏បានក្រោកពីការស្លាប់របស់គាត់រ៉ូណាក៏បានឃើញថាចាដេសាននឹងក៏បានមកមើលគាត់ផងដែរចូលមកដល់5ថ្ងៃបន្ទាប់យើងក៏បានឃើញថារ៉ូណាអាសេនិងអារីយ៉ាពួកគាត់ក៏បានធ្វើដំណើរមកកាន់កន្លែងផលិតអាវុធហើយដោយមុនអញ្ចឹងដល់គាត់បានគិតថានៅកន្លែងហ្នឹងគឺទលាចេះតែម្ដងតើរ៉ូណានគាត់មកទីនេះដោយសារតែមានសបុនមួយបានផ្ញើមកកាន់គាត់ថាអាវុធរបស់គាត់គឺវាធ្វើរួចហើយតើរ៉ូណានក៏ចង់ឲ្យខាតពេលវេលាយូររ៉ូណានក៏បានធ្វើដំណើរតាមចរាយន្តដើម្បីចូលកន្លែងផលិតអាវុធនៅខាងក្រោមដីតែម្ដងបន្ទាប់ពីរ៉ូណានក៏បានចូលមកដល់ខាងក្រោមរ៉ូណានក៏ភ្ញាក់ផ្អើលខ្លាំងទៅក៏ពោលតែក្លាប់ផលិតអាវុធហ្នឹងគឺវាស្ទើរតែត្រូវបំផ្លាញទាំងស្រុងបាត់ទៅហើយដោយទាំងអស់នេះវាគឺជាស្នាដៃរបស់អាហ្គោលំប្របានក្បាលដែលយើងឃើញកាលពីមុននឹងឯងបន្ទាប់ពីរ៉ូណានក៏បានឃើញបែបនេះដល់មួយចាំយូររ៉ូណានក៏បានចូលទៅជួយទៅកាន់អ្នកផ្សេងៗទៀតដែលនៅទីនេះហើយពេលនោះរ៉ូណានក៏បាននិយាយផងដែរថាឲ្យអ្នកនរគ្នាគឺសម្រាប់ទៅហើយនៅសល់អ្វីទៀតទុកឲ្យគាត់ជាអ្នកចាត់ការដោយខ្លួនឯងមួយស្ទូក្រោយមករ៉ូណានក៏បានកម្ចាត់ទៅកាន់ហ្គោលមួយចំនួនដែលនៅទីនេះអស់តែម្ដងហើយពេលនោះរ៉ូណាននិងអាសេពួកគាត់ក៏បានឃើញដានជើងនៃហ្គោលមួយចំនួនដែលវាបានដើរសម្ដៅទៅកាន់កន្លែងមួយកម្មការឌីហាននិងចាដូរ៉នវិញយើងក៏បានឃើញថាគ្មានហ្គោលជាច្រើនហ្នឹងចង់រាមុខរបស់ពួកគាត់តែម្ដងហើយពេលនោះគ្មានហ្គោលមួយក៏បានវាបង្ហាញទៅកាន់ឌីហានតែម្ដងក៏តែឌីហានក៏អាចទប់ទល់នៃកំដៅដៃរបស់ហ្គោលដ៏ធំមួយនេះបានតែជាសំណាងល្អពេលនោះរ៉ូណានក៏បានមកដល់ទីនេះហើយរ៉ូណានក៏បំផ្លាញនៅមនុស្សថ្មនឹងចោលតែម្ដងបន្ទាប់ពីរ៉ូណានក៏បានជួបប្រជាដូរ៉នហើយរ៉ូណានក៏បានសុំដាវរបស់គាត់បន្ទាប់ពីរ៉ូណានក៏បានដាវរបស់គាត់ហើយរ៉ូណានក៏បានប្រើសរស្គីរបស់គាត់ទៅដល់មួយការវិវហាបរិបណក៏បានធ្វើឲ្យហ្គោលច្រើនក៏បានស្លាប់តែម្ដងហើយពេលនោះរ៉ូណានក៏បាននិយាយថាពួកអាកាដូទាំងអស់នេះគឺវាកំពុងតែនៅទីនេះហើយពួកទាំងអស់ហ្នឹងវាកំពុងតែលាក់ខ្លួននៅទីនេះក្នុងម្ដុំណាមួយជាមិនខានកម្មការរួមក្រោមដីយើងក៏បានឃើញអាពីរនាក់ហ្នឹងទៀតហើយដល់ពីរនាក់ហ្នឹងគឺគេមានបំណងថាគឺវាចង់ដាននៅមនុស្សថ្មដែលជាប់ក្នុងគ្រីស្តាល់មួយនេះ